ថ្ងៃមួយកូនមន់សំឡេងឈ្មោះលីលីកំពុងដើររកចំណីនៅក្រោមដើមឈើក្បែរមាត់បឹងខណៈដែលវាកំពុងចឹកចំណីស៊ីស្រាប់តែមានផ្លែសែនមួយបានធ្លាក់ចំបាតរបស់វាលឺសូរពុកធ្វើឲ្យកូនមន់ងើបក្បាលនិងស្រវាំងភ្នែកបែកអំពិលអស់ពេកមើលឃើញតែពពកហោះនិងផ្ទៃមេឃខៀវស្រងាត់នៅពីលើក្បាលរបស់វាកូនបក្សីស្រែកដោយស្រន់ថ្លោតថាជួយផងលោកអើយមេឃបាក់ធ្លាក់ចុះមកហើយមេឃបាក់មកហើយក្រោមមកកូនមន់លីលីក៏ប្រញាប់រត់សំដៅទៅផ្លូវខាងលើហើយជួបមេមន់ដែលស្រែកសួរលីលីថាអេសួស្ដីលីលីតើកំពុងធ្វើដំណើរទៅណាប្រញាប់ម្លេះកូនមន់លីលីតបថាមេកំពុងធ្លាក់ចុះមកហើយប្រញាប់ឡើងខ្ញុំធ្វើដំណើរទៅរាជវាំងដើម្បីទូលស្ដេចមេមន់ទាំងពីរសួរលីលីថាហេតុដូចម្ដេចបានជាឯងដឹងថាមេឃបាក់ចុះមកកូនមន់ក៏តបវិញព្រោះមានដុំមេឃមួយធ្លាក់ចំក្បាលរបស់ខ្ញុំឬសូរពុកក្រោយពីស្ដាប់ឮការបញ្យល់ដូចនោះមេមន់ទាំងពីរបានសុំកូនមន់លីលីដើម្បីធ្វើដំណើរទៅជាមួយគ្នាកូនមន់ក៏យល់ព្រមធ្វើដំណើរជាមួយមេមន់ទាំងពីរកូនមន់និងមេមន់នាំគ្នាធ្វើដំណើរយ៉ាងលឿនក្រោយមកក៏ជួបជាមួយសត្វទាមួយក្បាលដែលស្រែកសួរថាអេអ្នកទាំងបីធ្វើដំណើរទៅណាកូនមន់ឆ្លើយតបថាមេឃកំពុងបាក់ធ្លាក់ចុះមកហើយយើងទាំងអស់គ្នាប្រញាប់ទៅទូលស្ដេចទាក៏ឧទានថាលោកអើយតើឲ្យខ្ញុំទៅផងបានទេកូនមន់លីលីតបវិញថាមិនថ្មីទេមកយើងទៅទាំងអស់គ្នាពួកគេក៏ប្រញាប់ប្រញាល់បន្តដំណើរទៅមុខទៀតបន្ទាប់មកទៀតក៏ស្រាប់តែជួបសត្វកង្ហាននិងមាន់បារាំងកង្ហាននិងមាន់បារាំងស្រែកសួរស្ដីអ្នកទាំងអស់គ្នាសុខសប្បាយជាទេហើយកំពុងនាំគ្នាធ្វើដំណើរទៅណាហាក់ដូចជាប្រញាប់ម្លេះណកូនមន់លីលីតបថាមេឃកំពុងបាក់ធ្លាក់ចុះមកហើយយើងទាំងអស់គ្នាប្រញាប់ទៅទូលស្ដេចពេលនោះកង្ហាននិងមាន់បារាំងក៏សុំកូនមន់ធ្វើដំណើរទៅជាមួយគ្នាភ្លាមនោះពួកគេទាំងអស់គ្នាបានជួបជាមួយសត្វកញ្ជោងមួយក្បាលដែលកំពុងស្រេកឃ្លានអាហារស្រែកសួរថាណែអ្នកទាំងអស់គ្នាតើកំពុងរត់ប្រហេតប្រហោបទៅណាដូចជាប្រញាប់ម្លេះកូនមន់ឆ្លើយតបមេឃកំពុងបាក់ចុះហើយយើងទាំងអស់គ្នាប្រញាប់ធ្វើដំណើរទៅទូលស្ដេចកញ្ជ្រោងការបើលឺដូចនោះក៏រកមធ្យោបាយដើម្បីចាប់សត្វទាំងនោះធ្វើជាចំណីដោយតបវិញថាចាំខ្ញុំជួយពួកខ្ញុំស្គាល់ផ្លូវកាត់ទៅរាជវាំងចិត្តជាងតើឲ្យខ្ញុំនាំផ្លូវបានទេពួកសត្វទាំងអស់ការបើលឺកញ្ជ្រោងពោលដូច្នោះក៏យល់ព្រមឲ្យកញ្ជ្រោងធ្វើតាមជាអ្នកនាំផ្លូវកញ្ជ្រោងទាំងនិយាយលឹកមាត់លឹកកថាតាមខ្ញុំមកប៉ុន្តែកញ្ជ្រោងមិនបាននាំសត្វទាំងនោះទៅជួបស្ដេចទេវានាំសត្វទាំងអស់ដើរចុះតាមរូងភ្នំមួយសំដៅទៅរកកន្លែងរបស់វាកញ្ជ្រោងក៏បាននាំសត្វទាំងនោះម្ដងមួយដើម្បីកាត់រូងភ្នំរួចហើយក៏ចាប់សត្វទាំងនោះស៊ីម្ដងមួយដែរជាសំណាងល្អដោយសារតែលីលីជាកូនសត្វទុច្រមុះសត្វកញ្ជ្រោងមិនចាប់អារម្មណ៍ចង់ស៊ីនោះទេក្រោយពីកញ្ជ្រោងស៊ីសត្វទាំងនោះម្ដងរួចវាក៏ធ្វើដំណើរចាក់ចេញពីរូងភ្នំបាត់ទៅកូនមន់តូចក៏ប្រញាប់ប្រញាល់រត់មកផ្ទះទាំងភ័យស្រន់ស្លោដោយមិនហ៊ានងាកក្រោយឡើយចាប់តាំងពីពេលនោះមកកូនមន់តូចលែងហ៊ានទុកចិត្តលើសត្វកញ្ជ្រោងហើយរាល់ពេលដែលវាចេញពីផ្ទះតែបាំងឆាប់ហើយក៏លែងរវល់នឹងអ្វីៗដែលធ្លាក់ពីលើមេឃមកទៀតដែរ